រាបសួរលោកគ្រូក៏ដូចជាសួស្តីលោកទាំងអស់គ្នាពួកខ្ញុំទាំងអស់គ្នាមកពីក្រុមទី1ដែលមានសមាជិក6នាក់ក៏ប៉ុន្តែថ្ងៃនេះអវត្តមានអស់មួយហើយខ្ញុំបាទឈ្មោះគូជំហៀង ខ្ញុំឈ្មោះជីចន្ទធី ឈ្មោះវេវិសាល ខ្ញុំឈ្មោះម៉ារី ហើយថ្ងៃនេះពួកយើងនឹងមកធ្វើការបកស្រាយនៅសំណួរក្នុងមេរៀនទី12ដែលសំណួរទី1គេបានសួរឡើងថាក្នុងសង្គ្រាមលោកលើកទី2តើពួកមហាអំណាចបានធ្វើអ្វីខ្លះមកកាន់តំបន់អាស៊ីអាគ្នេយ៍សង្គ្រាមលោកលើកទី2បានចាប់ផ្ដើមឡើងនៅក្នុងឆ្នាំ1939គឺនៅពេលដែលប្រទេសអាល្លឺម៉ង់ឈ្លានពានប៉ូឡូញហើយបារាំងនិងអង់គ្លេសបានចាប់ផ្ដើមវាយប្រឆាំងជាមួយនឹងអាល្លឺម៉ង់នៅឆ្នាំ1940ប្រទេសបារាំងត្រូវបានទទួលយកបរាជ័យដោយការវាយលុករបស់អាល្លឺម៉ង់នាំឲ្យមានការបង្កើតរដ្ឋាភិបាលតូចៗដែលនាំមកដែលដែលដែលក្រុមចាប់គ្រងដោយអាល្លឺម៉ង់នៅអឺវិជីភាគខាងត្បូងក្នុងប្រទេសបារាំងហើយនៅតំបន់អាស៊ីប្រទេសជប៉ុនបានគ្រប់គ្រងអាល្លឺម៉ង់និងមានបំណងក្នុងការប្រែក្លាយសង្គ្រាមនេះដើម្បីបណ្ដេញពួកអាណានិគមអឺរ៉ុបចេញចេញពីអាស៊ីប្រទេសជប៉ុនបានធ្វើសង្គ្រាមជាមួយនឹងប្រទេសចិនកាលពីឆ្នាំ1930មកជប៉ុនមានបំណងជំនួសតំណែងពួកអាណានិគមអឺរ៉ុបធ្វើជាមហាអំណាចនៅអាស៊ីជប៉ុនត្រូវបានជប៉ុនធ្វើត្រូវធ្វើសង្គ្រាមដើម្បីគ្រប់គ្រងនៅតំបន់អាស៊ីអាគ្នេយ៍ស្ទើរតែទាំងមូលក្នុងនោះមានប្រទេសភូមាម៉ាឡេស៊ីសិង្ហបុរីនិងឥណ្ឌូនេស៊ីហើយពួកគេបានកាន់កាប់អាស៊ីអាគ្នេយ៍ទាំងមូលដល់ប្រហែលខែធ្នូឆ្នាំ1941ដល់ខែមេសាឆ្នាំ1945ជប៉ុនបានហៅអាស៊ីអាគ្នេយ៍ដែលស្ថិតក្រោមការត្រួតត្រារបស់ខ្លួនថាតំបន់អាស៊ីសហវិបុលភាពអាស៊ីខាងកើតដ៏អស្ចារ្យសង្គ្រាមចប់ក្នុងឆ្នាំ1945វាបាននាំទៅរកវិបត្តិសេដ្ឋកិច្ចក្នុងតំបន់អាស៊ីអាគ្នេយ៍ទាំងមូលក្នុងនយោបាយពួកជប៉ុនបានលើកទឹកចិត្តដល់ពួកអ្នកជាតិនិយមក្នុងតំបន់អាស៊ីអាគ្នេយ៍ដោយពួកដោយសារពួកគេមិនបានប្រឆាំងជាមួយនឹងប្រទេសជប៉ុនពួកគេមានបំណងប្រើអ្នកជាតិនិយមប្រឆាំងជាមួយនឹងអឺរ៉ុបមេដឹកនាំភាគច្រើនបានសហការជាមួយនឹងជប៉ុនរដ្ឋាភិបាលរបស់ប្រទេសជប៉ុនមានលក្ខណៈខុសគ្នាក្នុងប្រទេសនីមួយៗដោយអាស្រ័យទៅលើស្ថានភាពនយោបាយក្នុងតំបន់រដ្ឋាភិបាលថៃនិងរដ្ឋាភិបាលបារាំងនៅឥណ្ឌូចិនបានចងសម្ព័ន្ធភាពជាមួយនឹងជប៉ុនក្នុងអំឡុងនៃសង្គ្រាមនៅភូមាមានអ្នកជាតិនិយមដែលបានចូលគ្រោះជប៉ុនពួកគេបានចាប់ផ្ដើមប្រតិបត្តិការជាមួយនឹងជប៉ុនមុនពេលដែលសង្គ្រាមបានចាប់ផ្ដើមឡើងដោយជប៉ុនបានផ្ដល់ឯករាជ្យជាក់លាក់មួយនៅក្នុងឆ្នាំ1943នៅក្នុងប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីជប៉ុនបានវាយប្រឆាំងជាមួយនឹងចក្រភពអង់គ្លេសហើយរដ្ឋាភិបាលជប៉ុនបានសហភាពសាហាវពោផោជាពិសេសប្រឆាំងជាមួយនឹងពួកចិនដោយសារតែសង្គ្រាមរវាងជប៉ុននិងចិននៅប្រទេសម៉ាឡេស៊ីមានចលនាដកប្រៃមួយក្រុមប្រឆាំងជាមួយនឹងជប៉ុនដែលភាគច្រើនជាជនជាតិចិនជាទូទៅជនជាតិម៉ាឡេជនជាតិម៉ាឡេបានធ្វើសហការជាមួយនឹងជប៉ុនទៅពីជប៉ុនយកទៅជំនះនៅពួកហូឡង់នៅប្រទេសឥណ្ឌូនេស៊ីប្រទេសនេះត្រូវបានបែងចែកជា3ផ្នែកដែលស្ថិតនៅក្រោមរដ្ឋាភិបាលជប៉ុនទី1ស៊ូម៉ាត្រាទី2ជ្វានិងម៉ាដូរ៉ាទី3ដែនកោះភាគខាងកើត ទី2កណា អឺដោយសារតាអ្នករបស់ស្រាយស្លាយនេះបានបង ណាគេ លីវីន អឺ អឺពីរនៅក្នុងប្រទេសអការបស់ចោល ពីក្នុងប្រទេសម៉ាឡេស៊ីមានការបង្កើតឡើងនៅក្នុងស្ពានរលកទី2ហើយក្នុងស្ពានរលកទី2ប្រទេសម៉ាឡេស៊ីមានព្រឹត្តិការណ៍ដល់ដូចជាមុនការបណ្ដោះនៃពួកជាតិជប៉ុនពួកជប៉ុនដល់ពេលដែលពួកជាតិនិយមបានជឿជាក់ថាការគ្រប់គ្រងរបស់ហូឡង់ទៅបានបញ្ចប់ពួកគេបានធ្វើបដិវត្តមួយប្រឆាំងនឹងក្រុមដឹកនាំចាស់ដែលជាអ្នកគ្រប់គ្រងហូឡង់ពួកជប៉ុនបានបញ្ឈប់នៅបដិវត្តនេះដោយសារពួកគេជាអ្នកដឹកនាំរដ្ឋបាលម៉ាឡេស៊ីដែលមានបទពិសោធន៍ប៉ុន្តែពួកគេបានពញាប្រចំបញ្ញវន្តជាតិនិយមដើម្បីគ្រប់គ្រងជប៉ុន ឧទាហរណ៍ពួកជប៉ុនតាមសង្ការជាមួយស៊ូកាណូហើយជាទូទៅក្រុមអ្នកជាតិនិយមបានធ្វើកិច្ចសហប្រតិបត្តិការជាមួយជប៉ុនប៉ុន្តែចាប់ឆ្នាំ1943មានប្រជាជនជាច្រើនសមាជិកជាមួយសហភាពរបស់ជប៉ុនហើយពួកគេចាប់ផ្ដើមធ្វើការប្រឆាំងជាមួយជប៉ុនស៊ូកាណូត្រូវបាននាំយកទៅជប៉ុនដោយពិភាក្សានៅឆ្នាំ1944ជប៉ុនបានសន្យាថាផ្ដល់ភាពឯករាជ្យដល់ឥណ្ឌូនេស៊ីនៅក្នុងខែមិថុនានិងខែកក្កដាឆ្នាំ1944អ្នកជាតិនិយមនានាបានជួបគ្នានិងតាក់តែងធម្មនុញ្ញរបស់គេជាលើកដំបូងដែលគេអានថាម៉ាឡេយ៉ាជាផ្នែកមួយរបស់ឥណ្ឌូនេស៊ីនៅថ្ងៃទី17ខែសីហាឆ្នាំ1945ស៊ូកាណូបានប្រកាសឯករាជ្យគឺ2ថ្ងៃក្រោយដែលជប៉ុនបានយកព្រមថាខាងចង់ចាញ់សង្គ្រាមលោកទី2ការប្រកាសឯករាជ្យឆ្នាំ1945ធ្វើឡើងមុនពេលដែលកងទ័ពហូឡង់សម្ព័ន្ធនឹងវិលមកឥណ្ឌូនេស៊ីវិញឆ្នាំហូឡង់ក៏ដូចបារាំងនិងនូចាន់ដែររំពឹងក្នុងការវិលត្រឡប់មកវិញនិងស្ថាបនាឡើងនៅតែរង្គមនិងអាណាព្យាបាលចាត់របស់ពួកគេសំណួរទី3នៅក្នុងប្រទេសភូមាមានព្រឹត្តិការណ៍អ្វីកើតឡើងនៅក្នុងសម័យសង្គ្រាមលោកទី2នៅក្នុងប្រទេសភូមាសង្គ្រាមកើតឡើងនៅក្នុងសម័យសង្គ្រាមលោកទី2គឺនៅពេលដែលជប៉ុនចាប់ផ្ដើមចូលទៅក្នុងប្រទេសភូមាពួកគេត្រូវធ្វើការវាយប្រយុទ្ធជាមួយនឹងរដ្ឋាភិបាលអង់គ្លេសពួកអង់គ្លេសបានទទួលបរាជ័យនិងដកថយតាមទិសខាងជើងទៅកាន់ប្រទេសឥណ្ឌានៅពេលនោះមានអ្នកជាតិនិយមក្មេងៗរួចទៅហើយពួកគេបានធ្វើការយ៉ាងសកម្មក្នុងឆាកនយោបាយចាប់ពីសតវត្សទី1930មកម្ល៉េះដែលជាការយកចិត្តទុកដាក់របស់ពួកជប៉ុនក្រុមនេះបានគេហៅថាអំណរគុណចាហ្វាយហើយពួកគេបានធ្វើការទំនាក់ទំនងជាមួយជប៉ុននៅមុនសង្គ្រាមម្នាក់ក្នុងចំណោមពួកគេគឺអងសានបានធ្វើដំណើរទៅកាន់ជប៉ុនហើយលោកបានវិលត្រឡប់មកវិញដើម្បីគេមិត្តភ័ក្តិរបស់លោកឲ្យទៅប្រទេសជប៉ុនដើម្បីបន្តបណ្ដាផ្នែកយោធានៅក្នុងខែមិនិនាឆ្នាំ1941គាត់បាននាំយកយោធាចំនួន30នាក់ទៅកាន់ប្រទេសជប៉ុនហើយនៅក្នុងខែធ្នូឆ្នាំដដែលពួកគេបានវិលត្រឡប់មកកាន់ប្រទេសថៃដើម្បីគេប្រជាជនភូមាដែលរស់នៅប្រទេសថៃដើម្បីបង្កើតទ័ពភូមាថ្មីមួយពួកគេទទួលបានមនុស្ស1000នាក់យ៉ាងឆាប់រហ័សឲ្យចូលក្នុងកងយោធាឯករាជ្យភូមាអូខេហើយចុះពេលវាមកហើយលោកសួរថាអង្គសាំនៅរស់ទេមានអង្គសាំអត់ក្នុងហ្នឹងអរគ្នាមានទេ អង្គសាំស្លាប់រួច ស្លាប់រួចទៅជាអូនស្រីអង្គសាំហ៎អង្គសាំគឺត្រូវជាអូនអ្នកស្រីសាំ អើអាហ្នឹងគូចង់សួរហ្នឹងតើគាត់មិនអាចរស់នៅដល់ហ្នឹងទេក៏តែបាទវាមានអង្គសាំស៊ូជីមួយទៀត